ສະຫຼະປະຄຸນຄ້າຍຈະເກດໍາຫນາຍປີດົນຕາມີປະຫວັດຢູ່ລົງມີປະຫວັດສະອໍຈາຍສະຫຼະປະຄະບາຍຄຸນລະໄບຂ້ອງລູກາປະເທດຊານໃນຂ້ອງລູກໃຕ້ນະພົດສາວຖ່າຍຄະບາຍຄຸນຄ້າຍຄັ້ງສົມລົມອອນກາຍກະຮົບນຶງຈຸມລຽບສູ່ປະຍາມິດເວີລມາກັນຊານາລ YouTube ປະດາລ KH ឬក៏គុណខ្មែរប្រដាល់ទៀតហើយនៅថ្ងៃនេះដែលមានខ្ញុំបាទស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុងឆាណែលនោះក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនអស់គ្នាចង់បាននៅជាវីដេអូថ្មីព័ត៌មានថ្មីដែលតាក់ទងទៅនឹងវិស័យកីឡាសូមកុំភ្លេចចុចពាក្យជាវឬក៏ ហើយនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងបៃតលីណាពីដៃគូរបស់ហ្វ្លយណាបៃតលីមកទីណាអញ្ចឹងហ្វ្លយមេវេធើនឹងអាចនឹងឡើងសង្វៀនវិញតាក់ទងទៅនឹងការប្រកួតនៅក្នុងវិស័យកីឡាប្រដាល់សកលអាជីពលំដាប់សកលលោកតែម្ដងបៃតលីហ្វ្លយមេវេធើអាចនឹងប៉ះជើងខ្លាំងរបស់ជប៉ុនដាហ្គាហ្ស៊ីយូជីយាម៉ាដែលល្បីថាផ្ដួលគូប្រកួតតែមួយដៃគត់បរទេស មិនតបពីផ្ដួលកីឡាករវ័យក្មេងរបស់ជប៉ុនថេនសិនដែលចំណាយត្រឹមតែ 2 នាទីរកបាន 7.79 លានដុល្លារសហរដ្ឋអាមេរិកកាលពីឆ្នាំ 2018 ស្ដេចប្រដាល់ចាយលុយដូចក្រដាស់រូបនេះគឺផ្លយមេវេធើកំពុងចរចាប្រកួតម្ដងទៀតនៅឯប្រទេសជប៉ុន យ៉ាងណាទៅមិញគូប្រកួតរបស់ហ្វ្លយនៅមិនទាន់ច្បាស់លាស់ថាជានរណានៅឡើយទេដោយឡែកបើយោងតាមកាសែត E5 អ្នករៀបចំកម្មវិធីអ្នកបងប្អូន Rising កំពុងមកមានញឹកក្នុងការគូកងស្ដេចប្រដាល់សញ្ជាតិអាមេរិករូបនេះឲ្យប៉ះជាមួយនឹងអតីតម្ចាស់ខ្សែក្រវ៉ាត់ WBA កីឡាករថាហ្គាអាស៊ីយូជីអាយ៉ាម៉ាវ័យ 40 ឆ្នាំគេចូលនិវត្តន៍ពីអាជីពក្នុងឆ្នាំ 2016 ក្រោយការចាញ់ជាប់គ្នាពីរដងពេលនេះពេលនេះប៉ះជាមួយកីឡាករប៉ាណាម៉ាអូអញ្ចឹងកីឡាករជប៉ុនហ្នឹងគឺចូលរិវត្តហើយហ្នឹងអញ្ចឹងគេចាប់ដើមតាក់ទងឲ្យកីឡាករជប៉ុនហ្នឹងមកវាយមួយហ្វ្លយខ្ញុំគិតថាប្រហែលជាទៅមិនរួចមួយហ្វ្លយទេបើពេលដែរកីឡាករជប៉ុនហ្នឹងពុងអាខ្លាំងអាចនឹងមានសង្ឃឹមប្រវត្តិប្រកួតរបស់គេមិនធម្មតាឡើយដោយផ្ដួលដៃគូឲ្យសន្លប់ 22 ដងទោះបីជាយ៉ាងដូច្នេះក៏ដោយចំនួនមួយនេះស្ថិតក្រោមការចរចាពិភាក្សាគ្នាដោយសារនៅមានបញ្ហាមួយចំនួនដូចជារឿងលុយជាដើមអញ្ចឹងហ្វ្លយមេវេធើនេះគេកំពុងតែតាក់ទងឲ្យជួបជាមួយនឹងអ្នកប្រដាល់ជប៉ុនវ័យ 24 ដងវ័យគេសន្លប់22ដងណានឹងចាញ់តែ2ដងទេចាញ់2ដងក៏ប៉ុន្តែគាត់ចូលនិវត្តន៍ហើយដោយវ័យរបស់គាត់គឺ 40 ឆ្នាំ ហើយគាត់ចូលនិវត្តន៍នៅក្នុងឆ្នាំ2016គឺកីឡាករថាហ្គាហ្ស៊ីយូស៊ីយ៉ាម៉ាដែលជាម្ចាស់ខ្សែក្រវ៉ាត់ WBA អញ្ចឹងតាក់ទងទៅនឹងការចរចាគ្នាក៏មិនទាន់ច្បាស់ថានឹងអាចជួបគ្នាដែរដោយសារតែមានការចរចាមិនទាន់ត្រូវរូវគ្នានៅឡើយដោយសារតែបញ្ហាលុយកាក់ជាដើម នឹងយើងដឹងស្រាប់ហើយហ្វ្លយមេវេធើពេលដែលប្រកួតជាមួយនឹងកីឡាករជប៉ុនថេនសិនក្លោគឺខុសគ្នាណាក្លោខុសគ្នាថេនសិនក្លោក្រុមហុកប៉ុណ្ណឹងចំណែកហ្វ្លយមេវេធើក្លោហុកជាងទៅចិតឯណោះនៅពេលដែលវាយជាមួយម៉ានីប៉ាគេឲ្យក្លោរបស់គាត់គឺហុកប៉ុណ្ណឹងវាយជាមួយម៉ានីប៉ាគេឲ្យហុកប៉ុណ្ណឹងហុកបីឯហ្នឹងហើយថេនសិននេះក្លោដូចជាវាយដូចជាក្លោ56ឯហ្នឹងណា 5 ឆ្នាំណាទទួលបានលុយរហូតដល់$9 លានសហរដ្ឋអាមេរិកកាលពីឆ្នាំ2018គឺស្មើនឹង7លានផោនណា7.7លានផោនអញ្ចឹងលុយផោនថ្លៃជាងដុល្លារតាក់ទងទៅនឹងហ្វ្លយមេវេធើនេះក៏គេមានគេហៅថាពាក្យចចាមអារ៉ាមថាហ្វ្លយមេវេធើនឹងប្រកាសចូលនិវត្តន៍ជាផ្លូវការក៏ប៉ុន្តែមកដល់ពេលនេះហ្វ្លយមេវេធើនៅតែមានពាក្យចចាមអារ៉ាមថានឹងអាចឡើងសង្វៀនសារជាថ្មី សារជាថ្មី ហើយអ្នកបណ្ដាលសញ្ជាតិអាមេរិករូបនេះគឺប្រកួតការប្រកួតរបស់គេ
cứ mình toàn score pia tha và ra chơi thế nữa, không là chip chia cái lá cỏ và đa score là chip lồng đắp score lục rụp nỉ chẳng tiện toàn tận Floyd này có miền cà cù cơn cho ai pa cho mỗi năm anh pa cái áo mà đòn thịt đấy có bật tay cà cù cơn đấy đôi chia xa và liệt từ vinh đòi mà đi pa cái áo ai nâng chụp cho mỗi năm cái là có khô nó mấy kỳ cô là bao UIC vinh chẳng như chăm tam đan và to từ thiết bộ mai bóng phố hồi sạch ở rương này tiện toàn tận nâng bãi thuê Floyd mai về thớ ai nâng pa chương lăng là bao chụp con Takazi Yushiyama đây là bay tháp đua đại cụ bậc cốt trăm tay mũi đại cốt cứ sẩn lọc bắt bóng mà ở đây hay bảo quản này cả bậc cốt cứ mà phải buồn đón chạy pi đón vay khi sẩn lọc mà phải buồn mà phải đón nâng thua lọc cơ sai của bạn WBA bị phục lộ thiệt sai chữ đứng của viên là bảo quản đăng đáy bảo miền cầm hoa khó chung còn xong khán tệ phải tốt chỉ trong cao xôm chùm riệp lia bạn សិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោក